เรื่องเนี่ยเกียแปรดเปรียบรมศาสนาการตรงกงนึกนองวิหีชมวทาจิตปุ่นตรงปรารภเปรียบแปรดปีเนี่ยเติบตระเปรียบทอมเทศนานี้มีนเปียประดามทาโประดาวจะเซเตเนี่ยปะเลเตอัตเทเนียดุชนะจิตดามบ้านลุธาเปรียสังกัจจะมีนอายุปรมปีชนามสำหรับพระอรหันต์ขนมคณะเกาสะสายหนุ่มไอ้ดังนกนงภูมิสามเณรนกนงตองเปรย์บัวอันเลิศโดยภิกขุประมาณสามสิบรูปขอดนกาสลับได้หมกดอลภิกขุถึงลูกอันปีใดระบบผู้จอพรำรอยเนี่ยนางตูมีนจอจันลูกหายอ้อยปปจีบานนวงตะการสำนักพระศาสนาព្រះសាស្តាទ្រង់សម្ដែងធម៌ដល់ភិក្ខុទាំងនោះក្នុងវេលាចប់ព្រះធម្មទេសនាភិក្ខុទាំងនោះក៏បានសម្រេចព្រះអរហន្តលំដាប់នោះព្រះសង្ឃាចារ្យមានវស្សាគ្រប់គ្រាន់ហើយបានឧបសម្បទាមួយអន្លើកដល់ភិក្ខុ500រូបនោះនាំគ្នាទៅកាន់នគរពារាណសីសម្រេចការនៅត្រង់អេសិបតនៈមគតិយវ័នពួកមនុស្សនាំគ្នាទៅរកព្រះថេរៈបានស្ដាប់ធម៌ហើយមានចិត្តជ្រះថ្លាបានថ្វាយអាកន្តកទានជាពួកពូតាមលំដាប់ផ្លូវក្នុងបណ្ដាមនុស្សទាំងនោះមានឧបាសកម្នាក់បានបបួលពួកមនុស្សដើម្បីឲ្យនិច្ចភ័តជនទាំងនោះបានផ្ដាំតាំងនិច្ចភ័តតាមកម្លាំងសម័យនោះក្នុងនគរពារាណសីមានព្រាហ្មណ៍មិច្ឆាទិដ្ឋិម្នាក់មានកូនប្រុស2នាក់កូនស្រីម្នាក់បណ្ដាកូនទាំងនោះកូនច្បងមានឧបាសកនោះជាមិត្តឧបាសកនោះនាំកូនច្បងរបស់ព្រាហ្មណ៍នោះទៅរកព្រះសង្ឃាចារ្យថេរព្រះសង្ឃាចារ្យថេរសម្ដែងធម៌ដល់បុរសនោះគាត់ជាអ្នកមានចិត្តទន់ភ្លន់លំដាប់នោះឧបាសកនោះពោលនឹងគាត់ថាអ្នកចូលឲ្យនិច្ចភ័តដល់ពិភពមីរូបកូនព្រាមពោលថាពួកយើងជាព្រាមមិនធ្លាប់ប្រព្រឹត្តនិច្ចភ័តទានដល់សាមណៈសក្កិបុត្រឡើយព្រោះហេតុនោះខ្ញុំមិនព្រមឲ្យឧបាសកសួរថាសូមបីខ្ញុំក៏អ្នកមិនឲ្យភ័តខ្លះឬកូនព្រាមឆ្លើយថាខ្ញុំនឹងឲ្យឧបាសកពោលថាបើដូច្នោះវត្ថុដែលអ្នកឲ្យដល់ខ្ញុំចូលអ្នកប្រគេនដល់ភិក្ខុមួយរូបចុះបរិះនោះទទួលថាសាធុហើយក្នុងថ្ងៃទី2បានទៅវិហារអំពីព្រលឹមនិមន្តភិក្ខុមួយរូបមកឆាន់ហើយក្នុងការកន្លងទៅយ៉ាងនេះអូនប្រុសនិងប្អូនស្រីរបស់គាត់ឃើញការប្រតិបត្តិរបស់ភិក្ខុទាំងឡាយបានស្ដាប់ធម៌ហើយមានចិត្តជ្រះថ្លាក្រៃលែងក្នុងព្រះសាសនាមានការត្រេកអរក្នុងពុញ្ញកម្មជនទាំង3នាក់នោះកាលឲ្យទានតាមកម្លាំងទ្រព្យយ៉ាងនេះបានធ្វើសក្ការៈគោរពរាប់អានបូជាសាមណព្រាហ្មណ៍ទាំងឡាយចំណែកមាតានិងបិតារបស់ជនទាំងនោះមិនមានសទ្ធាមិនមានសេចក្តីជ្រះថ្លាមិនគោរពក្នុងសាមណព្រាហ្មណ៍មិនអើពើមិនពេញចិត្តក្នុងការបំពេញទានពួកញាតិបានដំណឹងទេរិកាដែលជាធីតានៃមាតាបិតាទាំងនោះមកដើម្បីប្រយោជន៍ដល់បុត្ររបស់ឪពុកមាបុត្ររបស់ឪពុកមានោះស្ដាប់ធម៌ក្នុងសំណាក់របស់ព្រះសង្ឃាចារ្យថេរកើតនៅសិរីសង្វេក៏បានចេញបួសហើយទៅកាន់ផ្ទះរបស់មាតាខ្លួនដើម្បីឆាន់ជានិច្ចមាតាលួងលោមលោកដោយទេរិកាដែលជាធីតានៃបងប្រុសរបស់ខ្លួនដោយហេតុនោះទើបលោកអបសុកចូលទៅរកឧបជាប្រាប់ថាបបិទ្ធលោកម្ចាស់ខ្ញុំចង់សឹកសូមលោកម្ចាស់អនុញ្ញាតឲ្យខ្ញុំសឹកចុះព្រះឧបជាឃើញដល់ព្រមដោយឧបនិស្ស័យទើបពោលថាណែសាមណេរសូមលោកបងអង្គមួយខែសឹកចុះសាមណេរទទួលថាសាធុកន្លងទៅបានមួយខែទៅប្រាប់ព្រះឧបជាឲ្យជ្រាបយ៉ាងនោះទៀតព្រះឧបជាក៏ពោលដដែលទៀតថាសូមបងអោនកន្លះខែចុះលុះកន្លះខែកន្លងទៅពោលយ៉ាងនោះទៅព្រះថេរៈពោលថាសូមបងអោនត្រឹម7ថ្ងៃទៀតសាមណេរក៏ទទួលថាសាធុ
khang khanong rằm bì thay nụp tia rô bọc ông sầy xa mần nè bục hoi trụt trôm chinh chiếng co trụt trôm trơ khá lọ bọc nâng tức xa chôl hói cậu bạc bằng đá chôn tương nụp priêm priêm mần nấy con bọc bọc con bọc bì nè con sầy mần nè trơ tia sân con xlam tương ọc bằng đá bọc con đã xlam tương nụp priêm nâng priêm mần nấy cất nông cầm đàn bà កូនប្រុសពីរនាក់កូនស្រីម្នាក់កើតក្នុងកំណើតភូមិទេវតាក្នុងកូនទាំងនោះកូនច្បងកើតមានដំរីជាពាហនៈកូនប្អូនមានរត់ដែលដើមដោយសេះអស្ដោកូនស្រីមានបួមាសជាគ្រឿងត្រៃទៅឯព្រាមនិងព្រាមនីកាន់ដំបងដៃធំវេគ្នានឹងគ្នាត្រង់ទីដែលវៃហើយមានបួប្រមាណប៉ុនក្អមធំ ផោះឡើងមួយរំពេចប៉ុណ្ណោះបោះនោះក៏ទំពេញដោយខ្ទុះហើយក៏បែកព្រាមទាំងពីរនាក់ប្តីប្រពន្ធនោះក៏នាំគ្នាហែកបោះនៃគ្នានឹងគ្នាត្រូវសេចក្តីក្រើកក្រោតគ្រប់សង្កត់មិនមានករណាក៏កំហកកំហែងដោយវាចាគ្រុឌគ្រាតនាំគ្នាផឹកខ្ទុះនឹងឈាមមិនបានទទួលការឆ្អែតឡើយលំដាប់នោះសាមណេរត្រូវសេចក្តីអបសុខគ្រប់សង្កត់ ទៅចូលតរោព្រះឧបជាពលថាបពិលលំចាស់ខ្ញុំកន្លងថ្ងៃបដិញ្ញាទៅហើយខ្ញុំនឹងត្រឡប់ទៅកាន់ផ្ទះសូមលោកម្ចាស់អនុញ្ញាតដល់ខ្ញុំចុះលោកដាក់នោះព្រះឧបជាពលនឹងសាមណេរថាកាលដល់ថ្ងៃ14រោចក្នុងវេលាព្រះអាទិត្យអស្តង្គតចូលអ្នកមកចុះដូច្នេះហើយបានដើរទៅបន្តិចហើយឈរត្រង់អេសិបតនវិហារ សម័យនោះទេវបុត្រពីរអង្គនោះបួនអង្គដោយប្អូនស្រីធ្វើដំណើរឆ្លងកាត់តាមផ្លូវនោះឯងដើម្បីទៅកាន់សមាគមញាឯមេដាបិតារបស់ពួកគេក៏នាំគ្នាកាន់ដំបងពលវាចាគ្រុឌគ្រាតមានរូបពណ៌ខ្មៅមានសក់សំពងសើមមកហើយវែងដោយគ្នានឹងដើមថ្នោតដែលត្រូវភ្លើងឆេះមានខ្ទុះនិងឈាមហូរចេញមានខ្លួន រៀងស្ងួតឃើញហើយគូខ្ពើមរអាមពន់ពេកដើរតាមកូនទាំងឡាយទៅលំដាប់នោះព្រះសង្ឃចៈថេសម្ដែងរិទ្ធដោយប្រការដែលសាមណេរបានឃើញពួកជនទាំងនោះដែលកំពុងដើរទៅហើយពលនឹងសាមណេរថាណែសាមណេរតើអ្នកឃើញដែរឬទេជនទាំងនេះកំពុងធ្វើដំណើរទៅសាមណេរប្រាប់ថាឃើញលោកម្ចាស់ព្រះសង្ឃចៈថេពលថា បើដូច្នោះចូលអ្នកសួរដល់កម្មដែលជន់ទាំងនេះធ្វើចុះសាមណេរសួរពួកជនដែលទៅដោយដំរីជាដើមតាមលំដាប់ជន់ទាំងនោះពោលថាសូមលោកម្ចាស់សួរពួកប្រែតដែលមកក្រោយចុះសាមណេរក៏សួរពួកប្រែតទាំងនោះដោយគាថាទាំងឡាយថាអ្នកទៅមុនគេបង្អស់ជិះដំរីសអឯអ្នកនៅកណ្ដាលគេជិះរត់ត្រឹមសេះអាស្ដរចំណែកកញ្ញា មកខាងក្រោយគេទៅដោយវល់ឬរងរឿងសពទឹះទាំងដំឯអ្នកទាំងឡាយដែលមកខាងក្រោយគេបងអស់មានដៃកាន់ដំបងមានមុខជោកដោយទឹកភ្នែកមានខ្លួនបែកធ្លាយហើយផឹកនៅខ្ទុះនឹងឈាមនៃគ្នានឹងគ្នាជាអាហារអ្នកទាំងឡាយកាលកើតជាមនុស្សតើបានធ្វើអំពើដោយម្តេចខ្លះ ព្រះទាំងនោះត្រូវសាមណេរសួរយ៉ាងនេះតើបានឆ្លើយរឿងទាំងអស់នោះដោយគេថាបួនថាបុគ្គលណាទៅដោយដំរីដល់ប្រសើរមានជើងបួនមុនគេបុគ្គលនោះជាបុត្រច្បងរបស់ខ្ញុំបានថ្វាយទៀនហើយក៏បានជួបសេចក្តីសុខបុគ្គលណាទៅដោយរត់ត្រឹមសេះបួនមានដំណើរល្អក្នុងទីកណ្ដាលបុគ្គលនោះជាបុត្រកណ្ដាលរបស់ខ្ញុំ ជាអ្នកមិនកំណាញ់ជាម្ចាស់ទៀនដ៏រុងរឿងនារីណាប្រកបដោយបញ្ញាមានភ្នែកថ្លាដូចមរឹកទៅដោយវល់ក្រោយគេនារីនោះជាធីតាពៅបងអស់របស់ខ្ញុំជាអ្នកមានសេចក្តីសុខតែរីករាយតាមចំណែកផលទៀនពាក្យកណ្ដាលអំពីជាតិមុនជន់ទាំងនោះជាអ្នកមានសទ្ធាជាអ្នកមានចិត្តជ្រះថ្លា បានឲ្យទានដល់ពួកសាមណៈនិងព្រាហ្មណ៍ចំណែកយើងខ្ញុំទាំងឡាយវិញជាអ្នកកំណាញ់ជេរប្រតិចផ្ដាសាសាមណៈព្រាហ្មណ៍ទាំងឡាយ
ai chôn tầng ni lu oi hai tớp kê bầm rả đòi cam cồn chấm nách bụi dương tớp kìm sngút đội đam bọc bọc đai hào ngay được chân nọ prát tầng nu cao prakha cam akro ở bọc luôn nhàng này hỏi tớp prap thà bụi dương chi ôm pro nâng chi ôm sray được bao lâu sao mà để ban sẽ đáp được chân nọ hỏi cao sẽ đây sang với ca nâng su thà phôi chôn Romain samrai dal puok chon dai thvoe akrok mien sapheap baep ni hoy haet doy mdeich no teup pol kia tha ni tha phojaneha robos neak teang lai doy mdeich teu ti deik robos neak doy mdeich teu choh neak teang lai mien bapatthro da krai leng nyang attapheap oy paprut teu doy mdeich phojaneha teang lai da chran mon men chea robos teik tuoy lai ai lau ni neak dal no sedei tuk Pruh prasaja sikadai sau Pran teng lai trau samadai su yang ni hai Ka chalai nang sikadai dai samadai su Teup pol kia tha buon tha Yung khnyom teng lai samlap nau khnia nang khnia Hai kirip phak nau ketuk nang chiem Tuk chi phak charan Ko mat ban sarik khlien Yung khnyom teng lai ko nau te sarik khlien dat dal Chân tầng lai na, chân địa, mình chạy chạy ở tiền, chân tầng lúc. Lúc liên lộn đi tờ hơi, rồi mà anh ta cắt nông than dùng một lộ. Tại anh sắp xua, đôi dương khi nhông tầng lai. Chân tầng lai na, ban đầu xâm bắt tầng lai hỏi, ta chân địa công năng, mình bỏ đi phố phóng, mình thuộc bỏ đi phóng. Chân tầng lúc, chân địa miên dị đầy sẽ đích liên cổ xâm cọt, nông lộ khẳng mục. Nông cá chia khẳng cài mọ, chân tầng lúc. Romain cah roril kedai gerahai, ah kau ciju engwang. Ruban tua nak kam min pol cituk, tain tutu pol cituk min pol dok kedai gerahai. Drop sembat cier bah mentiang, cibun kenong lok ni, cier bah mentiang, mendet deng ner bah mentiang. Tam sepiap, cier bah mentiang ha, kau bay tua nanti peng. Jun tang lain na. Nghĩa chí liếc nông bệnh sở thuộm đang chú bác nhận ní Chôn tiền lúc chú mô tha trên nghĩa Mình thuê bệnh hạch nông tiền Rút bán sẽ đập biệt nây bệnh ả hòn tương lai Bệnh tương lúc trở xa mạng nè xui dòng nông hơi Tớ bạp sẽ đầy nông hơi bệnh cả thả Bụi dưỡng chí ông bọc nông ông xa đây Xa mạng đầy bán sẽ đập được chí nè hơi Cảm sẽ đầy xong với bần tốt bọc nơi sẽ đầy ọc sọc bàn On kembang tiap jeng tiang pi rawah opici hai pol yang nita. Opet lo mencah, kejel lo mencah anu kru asrai si dey karena. Kau bay thua nu, cumuh tha lo mencah. Thua hai dak nyom, nyom nang rea sa tuk. Loi men oi thaliak tekan si dey vinih lai. Ai lo nik nyom men bin si dey troka kru krong putih te. Nyom nang tri o, kenong ka nao kukurat pra mencari ye. Lom dam lo, perih sang kejak te. Bạn trăm cảm ơn thang để xong cô đã chia sẻ rồi. Rồi bỏ xam đề nụ, chia dìm bà cóp cảm ơn thang, mình dù bình mạng có xong rách bà ra hẳn. Trong này, bà rẻ sang kê chạy thê, bạn gặp một công tố rừng lúc đó bình mạng bà phía. Bà sạch sạch đàn trông thuê rừng lúc ở chi ăn thuốc bát để hẹn. Hỏi trông, xong đánh thuốc đòi bước sạch đàn đón bà rẻ sạch để bà chung khai. ព្រះធម្មទេសនានោះមានប្រយោជន៍ដល់មហាជនដូច្នេះឯងចប់នាគប្រែទី 11 សូមអនុមោទនា